វតាបាត់ដីគណៈបកសម្លាប់ប្រជាជនតកូលហ៊ុនដឹកនាំខ្មែរតកូនតចៅបាត់ទឹកដីរលាយទឹកដីដោយសារតកូលហ៊ុនចង្រៃធ្វើឲ្យខ្មែរបាត់បង់ទឹកដីបាត់បង់ពូជសាសន៍ចិនយួនចូលច្រើនណាស់ពេញផ្ទៃប្រទេសទឹកដីខ្មែរបាត់បង់ជាបន្តបន្ទាប់ព្រំដែនដាច់ខ្សែខ្មែរអស់ទឹកដីហ៊ុនសែនចង្រៃបំផ្លាញខ្មែរលុះខ្សែងើបមួយវាយមួយបង្កើតគុកច្រវាក់តែមិនបានការពារទឹកដីទេនេះជាវីដេអូដែលទាហានថៃដុតបំផ្លាញផ្ទះរបស់ពលរដ្ឋខ្មែរយើងបងប្អូនវាទើបតែផុសបាន1ម៉ោងទេបងប្អូននៅថ្ងៃទី17ខែ2 2026នេះបងប្អូនចែករំលែកម្នាក់មួយទៅបងប្អូននេះជាទង្វើឈ្លានពានរបស់ទាហានថៃបានលួចទ្រព្យសម្បត្តិនិងដុតបំផ្លាញផ្ទះពលរដ្ឋខ្មែរយើងខ្ទេចខ្ទីអស់ហើយបងប្អូនពួកវាចូលមកកំទេចដុតបំផ្លាញផ្ទះរបស់ពលរដ្ឋខ្មែរលួចទ្រព្យសម្បត្តិខ្ទេចខ្ទីអស់ហើយបងប្អូនអើយបងប្អូនចែករំលែកម្នាក់មួយទៅបងប្អូនវីដេអូសំខាន់ណាស់ដើម្បីឲ្យអន្តរជាតិគេបានឃើញពីទង្វើឈ្លានពានរបស់ទាហានចៅសៀមបងប្អូនបងប្អូនពួកទាហានចៅសៀមវាចូលមកច្រើនណាស់បងប្អូនវាចូលមកវាថាដីនេះគឺជាដីវាបានដេញឲ្យវរៈកងទ័ពយើងចេញទៅប៉ុន្តែវរៈកងទ័ពយើងមិនចេញទេបងប្អូនព្រោះនេះគឺជាដីខ្មែរមិនមែនជាដីថៃទេពួកវានៅតែក៏ឃ្លឿនបងប្អូនវានាំគ្នាមកច្រើនណាស់បានប៉ះពាក្យសម្ដីជាមួយវរៈកងទ័ពយើងយ៉ាងខ្លាំងដោយសារតែវរៈកងទ័ពយើងមិនព្រមចេញពួកចៅសៀមបំពេញឈ្លានពានមកលើកម្ពុជាជារៀងរាល់ថ្ងៃបងប្អូនវីដេអូនេះសំខាន់ណាស់បងប្អូនត្រូវតែ share ដើម្បីឲ្យអន្តរជាតិគេបានឃើញបងប្អូនពួកវាចូលមកឈ្លានពានយើងទៀតហើយបងប្អូននេះហើយយុទ្ធសាស្ត្រដៃចៅបាត់ដីចង្រៃជាតិខ្មែរចាមិនដែលមានចំនួនណាដែលចៅសៀមចៅយួនហ៊ានឈ្លានពានខ្មែររុកគូនខ្មែរចូលយកដីខ្មែររាល់ថ្ងៃស្រួលងាយប៉ុន្តែមេដឹកនាំខ្មែរតកូលហ៊ុននេះបែរជាគំរាមកំហែងចាប់ចងពលរដ្ឋខ្មែរដាក់គុកដាក់ច្បាប់រាល់ថ្ងៃហើយមិនអោយនិយាយពីរឿងបាត់ទឹកដីបាត់បង់ប្រទេសជាតិមិនអោយនិយាយពីរឿងយួនចូលឈ្លានពានពេញប្រទេសមិនអោយនិយាយពីរឿងចៅសៀមឈ្លានពានហាមឃាត់ខ្មែរគ្រប់ជំហានទាំងអស់ឲ្យរដ្ឋាភិបាលបើកការវាយប្រហារដើម្បីដណ្ដើមយកមកវិញនៅទឹកដីដែលថៃកំពុងគ្រប់គ្រងដោយខុសច្បាប់ខ្ញុំបានចង្អុលបង្ហាញមតិយោបល់ដោយសន្តិវិធីហើយខ្ញុំយកបញ្ហានេះជាគោលនយោបាយរបស់គណៈបកប្រជាជនសម្រាប់ឃោសនាបោះឆ្នោតឆ្នាំ2027និងសម្រាប់ឃោសនាបោះឆ្នោតឆ្នាំ2028គឺគណៈបកប្រជាជនប្រកាន់ភ្ជាប់នៅគោលនយោបាយដោះស្រាយដោយសន្តិវិធីអញ្ចឹងសូមឲ្យបកប្រឆាំងដាក់ចេញមកសល់តែមួយទេគោលនយោបាយរបស់ឯងគឺវាយគ្នាព្រោះបងឯងនិយាយតាមខ្ញុំតដែលអញ្ចឹងមានន័យថាពួកអ្នកឯងដើរតាមគណៈបកប្រជាជនតដែលអញ្ចឹងរឿងអីអ្នកឯងមកតិចទៀនខ្ញុំអញ្ចឹងសូមឲ្យខ្ញុំដើរជាធម្មតាខ្ញុំមិនបិទក្រោលសេះនៅពេលដែលសេះចេញផុតពីក្រោលទេនិយាយឲ្យត្រង់ហើយសូមផ្ដាំទៅគណៈបកនយោបាយនានាណាជាពិសេសគណៈបកប្រឆាំងដែលនិយមជ្រុយឲ្យរដ្ឋាភិបាលបើកការវាយប្រហារដើម្បីដណ្ដើមយកមកវិញនៅទឹកដីដែលថៃកំពុងគ្រប់គ្រងដោយខុសច្បាប់ព្រោះយើងអត់ទទួលស្គាល់នៅព្រំដែនការកែប្រែព្រំដែនតាមរយៈការប្រើប្រាស់កម្លាំងទេយើងអត់ធ្ងន់អញ្ចឹងបានយើងដាក់ភូមិរងចាំនេះមានន័យថាយើងមិនមែនមកនៅនេះមួយជីវិតទេរងចាំផ្ទះសម្បែងរបស់យើងដីធ្លីរបស់យើងត្រូវបានត្រឡប់មកវិញដោយមធ្យោបាយសន្តិវិធីមិនមែនត្រឡប់មកវិញដោយមធ្យោបាយយោធាទេមធ្យោបាយយោធាអាចអូសបន្លាយតចំនួនមនុស្សប៉ុន្តែមធ្យោបាយសន្តិវិធីទេដែលអាចដោះស្រាយទៅមានជ័យភាពណាហើយដែលអាចទៅជាប្លង់រឹងសម្រាប់រយៈពេលវែងតពូជតពងតចំណង